mơ mốc anh là hôn hào anh à anh à chả chiêng hào anh à nè anh bong ai pi năm mà anh mơ mốc ban mền thế anh câu chiêng á câu ấy câu ruột tê nói ấy nhá bàn trăm mình cúp liền cái nát nọ ấy cha tập phục môn anh cháu biết sỏi so chẳng thao ban ấy lúc sau mà anh mở chết áo nhọ anh lúc sau mày bình cai chết tạt anh ấy tao thật khăn cái anh cho cha tiền tiền nha hả thấy anh lúc sau mà chết anh không tin khăn tôi coi pram rồi à cầm ruộng anh dùng nó anh thầu ban thầm ra chứ ôi mày ấy ban chứ anh tôi kêu kêu mùi rayu nè hả rayu sai rayu nó anh cầm ruộng dùng nó nè khăn anh tin hỏi rồi hãy đọc bây giờ ô chẳng á xua thả anh bàn ấy hả nè khăn nó chả mà xì tê hả dạ hí dù dù thả anh vô tập hờ khăn cho mùi rayu nà nô vinh hả chả mà chả mà xì tê ô chẳng bàn anh ẩn vô nè dương chả chả ọt nguyên vô à rương snai ha mà bẹ con ca rộp an cái nia tê à lâu cuối mà à lấy anh chô chân năm chô khai ai mình cầm ruộng tới na ớt buông à kết thả chô chân năm nè đằng mu là hết ấy ban chỉ kịp vơ chô chân năm dạ tạc câu vậy tạc câu sọt sư bà năng ớt đằng chô chân năm năng á kì pra chân năm thơ mấy chô chân năm ấy pra chân năm chắc chô năm thơ mấy anh dân vò vò cho mùi mò hai tê bà đa đây mà cục cồng khôn ông chân nam chà nắng kì tê đồ mén ai tờ tê bà đa chân nam thầm mây con cả bơ mà hạ bùm á đang ớt vừa đang hai tê con anh dây đang trâu khó khó đi chuôn cá chân nam nắng dừng miên cua đó là chô chân nam thầm mây rìa xây dừng lại à nó kì hai ta chô chân nam thầm mây đôi mặt đất đều là háo thả chô chân nam chăng này đôi mặt đất đây hai thả chô chân nam hai thả chô chân nam không ai tam chân nam từ liền quát chứ mày ơi cũng khoát từ liền quát sao bay đừng kế đâu anh chọc tục nhờ không mấy mai mơ mà bỏ sai ba ừ chào mà ừ chào máu chăm gì rồi chào ba ừ chào là thôn chưa nè thảo mai thôn nhông tôi mua mấy tá ờ đăng ấy thôn mấy tá anh đang mua nhông tiền anh khơi nhớ à tá khơi mình tá khơi như kì tá khơi khơi như ấy liền khơi chào và thôn mẹn tế trong khơi à tạ thật nhiên là ban chào thơ ấy ồ thiên tá chọc chìm cho ta anh nó tao sao nè nè lâu chào em mau ta về đường chùa cho năm đi ta nó sẽ lời khóc mình không đi về tàu tích tích nè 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 biết thả chô cho năm một ông pi pi cam chậm năm không ai từ lên vót được mạnh đấy mấy đi một ông pi pi thả chậm nè chậm nó chậm ấy chậm ấy chậm bong ôn chậm như sẩn đá để nấu chết nấu cho ngay ấy nó mà chụp chung cái gì nè ai mua tiết chậm chô cho năm chậm cho nâu rồi chậm cho nâu rồi mấy chậm cho nâu lắm chậm cho nâu đây chậm cho nâu mất ta nhưng rồi ông biết được ca để bay cài lê khan tới mình tới việc nâu đây nè à nó ngay cho nâu rồi chăm cháu châu cho nam châu cho nam chăm như sự ta chăm không mau ồ là cái đau thì nhớ tịnh nhẹ tịnh mẹ xong rồi ai vậy ta chân chân ớt cầm nơ mớ hả ớt cầm nơ mấy thì tao đã thong đã bao bao giờ sao ta chân chân chị tao chuôn cháu chân chân ớt đã gặp tao mình ta ngày nay nhóm em pha chơi vô mà chuôn ta chuôn mũi có chuôn đằng pì chuôn đằng pì chuôn đằng pì nè ai ai to nhóm mà ta à ai cháu hộp ai kia ta mày mắc mà nhóm bảy hồi thân xì miền bán ạ ư hay càn anh cho bay mát mết Will tự chết chùm ráo nó có hỏi mình ai thà điết sốc á mà chơi ta thì ai to nên được chơi anh thao sợ đọc mà
អើអត់ប្រសើរមកតាតាជូនពណ៌ាដៅខែចូលឆ្នាំចូលទៀនចៅបានយកផ្លែឈើនំចំណីអត់មានលុយណាកូនណាអើអត់បានយកលុយមកទេតាអូចង់មកអត់ឃើញណាអត់យកមកផ្លេចយកមកនំចំណីទាំងអស់ផ្លែឈើនេះមានអាលក្ខមានមាននេះសូមជូនពរឲ្យតានឹងឈប់ឈឺក្បាលវិលមុខអាងឹតអីចាំជូនពរតែឯងជូនពរខ្លួនឯងមិនជូនពរចៅអញវាចាស់ជាងឲ្យអញអាយុវែងសិនអូលោកតាឲ្យចៅខំបិចផ្លែឈើពីផ្ទះមកឡើងហាលឲ្យតានឹងឈប់ឈឺក្បាលវិលមុខទៅទីណាកន្លែងណាឲ្យតានឹងបានសុខបានចម្រើនឲ្យក្មេងៗមើលឃើញអូអូលោកហើយស្កើពេញក្បាលឲ្យជូននឹងកុំឲ្យជូនតែផ្លែឈើឲ្យជូនទាំងលុយជូនទាំងកាក់ឲ្យទៅតាចាស់ឲ្យទៅរស់ស៊ីអីទេកូនអើយអើយសាធុទៅកូនសាធុសាធុបងឲ្យចេះចាយើងឃើញកូនចៅយើងធំធំយើងខ្ញុំចេះតែជីកកង់ជីកអីតាមស្តុបតាមអីហ៎ខ្ញុំឃើញមានក្មេងមានខ្មាំងមកដូចថាលក់នេះលក់នោះខ្លះចឹងទៅក៏មកសុំបើសុំទៀនវាអីមកសុំលុយអីចឹងណាណាគេសុំទៀនគេសុំសុំលុយតែឯងសុំទៀនខំឲ្យពីដើមវាខឹងឯងអេឈីកើតដូចទៀនហ្នឹងមិនថាវាសុំទៀនមកសុំលុយឯងឲ្យលុយខ្ញុំមកថាវាបើយើងគិតវិភាគទៅយើងគឺគួរគិតថាវាកំហុសក្មេងឬក៏កំហុសយើងចាស់ឥឡូវបើយើងចង់ដឹងបាទតាតើមើលសិនណាតាណាចៅឯងដែរឃើញណាចាដែរឃើញណាបើអត់ឃើញតាចុចឲ្យមើលអត់ដែរឃើញខ្ញុំចង់ឃើញឥឡូវហ្នឹងមកចុចចុចមកឥឡូវចុចបើចុចយើងជិះបើឡើងកញ្ចក់ទូទួកញ្ចក់ទូទួមកណាអញគុញនេះឥឡូវចាំមើលតាឯងលើជឿមកហ៊ានទៅអីតាឯងលើជឿទៅអីចាំមើលឆ្កែមើលអូអត់ដែរលោកគូធ្វើចង់ធ្វើអីចាំមិនអត់ចាញ់ទេតែมันចុចទៅព្រោះតិចទៅចុចតិចចុចនៅពូចុចហើយចុចហើយចុចហើយអាទីអាចាំមើលសិនចាំឆ្លោះអើចុះស្រីអីចឹងនោះងាប់អញអើយម្លេះម្លេះនេះវាទៅអាមិចនេះអូផ្សែងជុកខបផ្សែងជុកមិនដឹងអើអូយលោកកាយលោកសុំដបបៀផ្លងប្រាថ្នាបើសិនជាកូនខ្ញុំថ្ងៃនឹងទៅសុំទៀនគេបានលុយច្រើនស្រីដោះដបដាច់ព្រោះអញហីឡើងឈ្ងុយហ្នឹងអញអាយអត់គិតរស៊ីអីមកអង្គុយដោះបៀចាំមើលលុយចូលទេចូលមិនរួចឆ្ងល់6 6 6 + 4 3 2ដង6 6 4 10 7 2 8 10ពីពេលនេះច្បាស់គិតចេះណាអ្នកច្បាស់ចឹងមិនមែនត្រឹមច្បាស់ថ្ងៃហ្នឹងទេមុនមកក៏ច្បាស់ដែរអូនេះឆាច់ចិត្តអូអូឡើងជុកអ្ហាអើយផ្សែងជុកអេនៅសบายអត់ទេដល់មករស់ស៊ីមិនបរៀនបរហាត់កូនទេចាំយកវាទៅស្លៀកពាក់ស្លៀកពាក់អីចឹងហិចមិនយកកៅអីថ្មីមកស្លៀកអានោះទុកចូលឆ្នាំណាយ៉ាងណាក៏ចាស់ចាស់ហូអាចាស់ចាស់បោកហើយងើយស្លៀកថ្មីមកមកណាឲ្យលុយទៅនិយាយទៅគ្រូទៅលេងថ្មីហ៎កូនណាមើលកន្លែងកែងកែងសុបណាកូនណាគេឈប់ច្រើនហ្នឹងកូនឯងសុំតហើយបើសុំអត់បានណាមើលតាឡានដឹកលួនណារមៀចូលយាយកូនឆេះគាត់ហើយធ្វើជួយជំនាញនេះនេះបានឃើញឡានមកភ្លៀងបានទៅអូឈឺ20បាទទេតែសុំបានហើយខ្ញុំឈួតតាមម៉ែកូនឯងតែប៉ុណ្ណេះចាយអីមកអស់ផងនេះបើដាក់ជើងចូលកង់បន្តិច20រៀលដាច់បាត់ខ្ញុំបញ្ចោចអីសោះអត់មានប្រយោជន៍អញខំផឹកចង់បានហើយមិនកំសត់ទៀតហីមើលមើលនេះគាត់ណាស់មិនកំសត់ទៀតហីចេះថាខ្ញុំអត់ប្រយោជន៍ចាស់នេះខំដោះវាមួយថ្ងៃមួយថ្ងៃបើខ្ញុំដោះវាដាច់ទីកូនក៏សុំលើបានទេសុំទៀតគេថាដូចថាទីខ្ញុំមកកម្លៅខ្ញុំសុំមួយថ្ងៃមិនដឹងថាវាទៅសុំលើមកកម្លៅខ្ញុំណែចុះមកខាងអត់ងាកខ្ញុំមិនញ៉ែមទេអត់មានណាស់ឡាផងគ្មានចេញទឹកភ្នែកមិនតិចទេសុំគេទៅកំសាត់លីងក់ក្បាលដូចថាជឿណែទៅកំសាត់លីអត់យំ
ងែជុំបោកខ្លួនគេណីបានគេជឿអានឹងខូចជុំបោកខ្លួនមួយបីតែតែលុយមិនបានហ៎រងថ្ងៃរងថ្ងៃទៅសុំគេរបៀបម៉េចបានបានលុយមកតិចតិចមើលមើលធ្វើឲ្យម៉ៃមើលមើលកូនឯងទៅសុំគេរបៀបម៉េចបានបានលុយមកតិចតិចម៉េចអាលោកឧទាហរណ៍ថាម៉ៃជាអ្នកមានមកមកធ្វើមកលុយឡើងអញញុំមកញុំទេមកខ្មៅអីហោតាភ្នែកនោះវាជឿហើយហាមកតសុំមកអីអីសុំមកអីអីអីសុំមកបងថាអីចឹងមកគេដល់តើបានទេអូទីហោបាក់ឃើញស្រីអូយលោកស្រីអូខ្ញុំសុំគ្រូនឹងបើយោបាក់គេអើលុយតើទេអីសុំអញ្ចឹងមកដៃលើសុំបាក់ទៅដល់មកឌូព្រឹបបៃលុតជកងសុំដល់មកគួរណីមកសុំរយអឺអឺសុំមកគួរអឺអូនេះមិនដឹងសំសាត់ទេអូតែខ្លែងនេះវិញ្ចឹងមកហើយហាមកអើណាអានេះអញធ្វើវាស្អាតទេគេមើលមកឃើញដំណងហ្មងហើយអញថ្ងៃថ្ងៃប្រឹងឲ្យបានកូន2 3នាក់ទៀតឲ្យវាបានសុំច្រើនមកទូស៊ីហ្នឹងអញឆ្ងល់បើវាច្បាស់វិញវាមិនសុំខ្លួនឯងអូចាប់តែអូហើយអាណាជុំគ្នានេះអើបងមីញ៉ាំហើយឥឡូវធ្វើអីហ្នឹងអើបងឯងអត់នាំកូនចោះឈ្មោះចូលរៀនទេអូអានេះចង់មកជំនាញសួរអត់កណ្ដាលមកតឡងជើងអ្នកជំនាញសួរអត់កណ្ដាលមកអូចាំតែឈើហើយអ្នកឯងគុញឯងក៏មិនហើយចុះទៀងខ្ញុំទៀងអីស្អីគេកាន់បៀកាន់អីហ្នឹងដកបៀមើលកូនទៅសុំគេបានមើលចុះគេនិយាយអីអូនចុះស្អីគេតែឥឡូវខ្ញុំប្រាប់គេចោះឈ្មោះចូលរៀនឲ្យកូនក្មេងក្មេងឥឡូវគេចាប់ផ្ដើមចោះឈ្មោះចូលរៀនហើយយកកូននេះចោះឈ្មោះចូលរៀនអីលេងលខោនអីស្អីទៅទៅទៅអត់ពួកអត់ប្រយោជន៍ណែរៀននឹងបានលុយអត់ណែកូនអញចេះរកស៊ីចាំមកឲ្យតាំងពីក្មេងណែ20ម៉ាត់ឲ្យរៀនស្មានណា4ដល់20ឆ្នាំទៅបានរៀនផងកូនអញគាត់តែតែទៅផ្ទះគាត់តែ3ម៉ាត់បានលុយចូលណែនេះនេះរៀនធំតិចផងថ្ងៃ20ម៉ាត់កាលពីនៅក្មេងក្មេងទូទៅជាហ្នឹង30ម៉ាត់រឹមហេបងឈួតឈួតតែឯងកំលអញឈួតសួរតែគាត់ឈួតសាយមានអនាគតផងបងឯងមើលតែធ្វើអញ្ចឹងអញ្ចឹងដាក់ក្មេងនេះអត់ដឹងកូនទេកូនអញទេឲ្យចូលទាំងមុខថ្ងៃនេះចូលទៅឲ្យតើទៅអញ្ចឹងអញ្ចឹងតាមផ្លូវនេះមានឡានម៉ូតូស្វេស្វាញ់នេះហើយណែទៅណាមកពីណាខំខោអើមកអើណែនាំកូនទៅណាទៅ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 ឥឡូវណែខ្ញុំគាត់មកប្រាប់ទេឲ្យនាំកូននាំអីចោះឈ្មោះចូលរៀនគ្នាមានអនាគតផងទេទេអនាគតនេះណែលោកលុយញាត់កូនជ្រូកអត់ខ្វះទេនេះបងឯងបងខ្ញុំចង់ថាយើងអ្នកក្រយើងគ្មានអីចៃកូននេះហ្នឹងហើយមានអាត្មៃហ្នឹងកូនវាខំរៀនទៅវាអាចចិញ្ចឹមជីវិតហ្នឹងថ្ងៃមុខអូចេញទៅមកអប់រំមួយស្មាននោះទៅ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 អាឡូវនិយាយត្រូវអាចឹងនិយាយទៀតបាទចង់និយាយអាឡូវចេះណាគាត់តែប្រាប់ប៉ុណ្ណឹងទេឲ្យនាំកូនចូលទៅកូនណានេះនេះនេះបងប្អូនណាទៅអត់បងអត់បារេអូយចង់ល្ងងទៅតែឯងទៅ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 អើយចាប់ប៉ុណ្នេះកូនស្អាតបាត់មកធ្វើជ្រួលជ្រើងតាមគ្នារៀននឹងញ៉ាំទៅណាទៅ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 កូនសោះហ្មងណាមកកូនណាយកកូនទៅរៀនដូចនាំកូនទៅចាស់រួចអញ្ចឹងអានេះចឹងខុសឲ្យណាដល់មកដាក់ថ្នាំហើយអានឹងទៅដាក់ថ្នាំបានវាដេកដាក់ថ្នាំអីញ៉ៃមកដាក់ថ្នាំដេកម្ដងសាក់3ថ្ងៃឯងនោះថ្ងៃមុនដាក់ថ្នាំវាតិចតិចនេះយកវាទាំងដេកមកវិញវាសោកកាកកូនណាបើវាងើបឡើងដាក់ថ្នាំបន្ថែមទៀតនោះកូនណាដើម្បីវាដេកចឹងកូនណាដាក់ទៀតពេលណាវាដេកចឹងទៅគេមើលមកឃើញអណិតណាកូនណាលឺតែឯងមើលធ្វើចឹងចឹងតែដល់ពេលសុខភាពក្មេងកើតមិនអឺតែដាក់ហ្នឹងអាថ្នាំគ្រាប់ហ្នឹងអត់ងាយទេថ្ងៃក្រោយទិញថ្នាំមកចូលចាក់មកស្រួលអេលេបបាត់ទៅលេបទៅមកស្បောက်ដេកហើយណាបើចាក់ឲ្យស្វិតដៃជើងមកស្រួលតែវាងើកកូនណាដាក់វាលេបថ្នាំខែមានឲ្យវាស្លាប់ទៅឲ្យវាដេកទៅដល់ពេលងល់ហើយហើយកូនឯងហ្នឹងលេបមកគ្រាប់ទៅឲ្យភ្នែកមើលទៅមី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 គេអាណិតដូចឲ្យវាក្មេងទេឲ្យវាក្មេងអូទេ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 អត់ដាក់ថ្នាំលឿនទេងាយទេលេបលេបអស់លេបអស់មិនទាន់លេបផងច្រឡាប់ហ่าអានេះវាអត់ជាលេបវាខ្លាចច្រឡាប់មែនទេណាលេបលេបខ្ញុំតែទឹកមកឆ្នាំលេបអត់ខ្ញុំតែអាតាបៀអស់តាបៀតាបៀតាបៀអស់លេបអស់ដាក់មកគាត់ទៀតហ៎ខាងឡើងឈឹកអញអំភឹកយ
จัดตรงนี้ไม่ได้ละเดี๋ยวละเดี๋ยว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 ยันสูบบุหรี่จะกระป๋องกันโอ้ยยังโยนตะนักตะไคร่สต็อปเอาไอ้หมองไอ้ตาตาเอาไปทำเพี้ยเนี่ยทำเนี่ยไปทำเพี้ยทำน้ำตาตาไอ้ต่อโกนมวยปีที่ยิ่งยิ่งตาย้ำเอายิ่งย้ำเอายกโกนน้ำมันไฟบุญอ่ะบัตรนั่งใจรอลอยยาด่าห้าบัตรฟองคุณปุ่งมาไหนเมื่อส่งไปบ้านฉันเลยบัตรมาเลยบัตรจอดยาได้ไหมบัตรจะประกาศโกนยังไงตาแล้วแต่เองกูบอกพี่มือละนะบาดพื้นจังจังขมิ้นนั่งจับมาดับมาเพย์ดองเวดังแต่บุ๋มมันสกุดกูเลยเลยนะเออไม่ได้เตยนะตาเพื่อทำน้ำนองยูโคตรสุกกับพี่ขมิ้นแล้วแต่เองกูได้มันกูบอกเคยขมิ้นนองกูแกจนกูได้อ่าบุ๋มตามขยำมันกูแต่ดักเคยขมิ้นจังอ่ะบุ๋มขยำดักดิดักแกดักมาแล้วจำมือเตียนบ่นาเดี๋ยวอันนี้รอดูตัวคืนจอมอันนี้เมนปลิชดาจอที่อันนี้โจเลียกนั่นเนี่ยจำบังไงเนาะไอ้จัดเมนกับบัดเมนไอ้เจ้าตาปลิชดาจอนาเห็นหายปลิชดาทุนอบคังมั้งรอไงทำมือกาเข้าเตยนะตามสตบตามดองพลอยนังเคยทาปีมนเรียนสดแจดังนะไอตังมาเพื่อบริจาจอดังเมาถ้าบองโอนอัดเตยแจดังปัจจาจออัดกรุปัจจาจออันนี้อันนี้เสียอันนี้อันนี้เติมเมาไอจังเลยเลยไอเนี่ยไอมันนั่งพวกไม่ไปดังกับคืนนี้เนี่ยไปลูกดาวมาไอคือรถจังหอบโอ้จังตาจมไอเหม็นคลาดเวียดิสำคัญรถยาวรถคืนสั่นนี่เห็นไอเราไอวิเฮียนกับเยอะแต่เยอะไม่เห็นทุเรียนวิเฮียนมาจับดิยังไม่ไปที่เขาจะมาติดจังมันทาบอกบานให้บอมโอนคลาออดเกิดเจ็ดแต่จ้องเลื่อนพลอยแบบเมียนปีพลอยเตยพลอยมาจังคลาพลอยเตยติงหายเคลียร์เวียนมาครั้งนี้เวียนมาครั้งนี้จังรถจวนมุขเดือดหลานเจ็ดแล้วเปย์จังตัวหน้าก็มันรุ่นไอ้สัวจังเพื่อจังบานไอ้กี้บานมาเสียจังอ้อคนนี้หนึ่งเชี่ยมใส่บอมโอนชิมโตชิมเมียกองนี่ชนนังเด็ดนี่กองอันนี้ดัดน้ำลังเดือดไปนะเน่เป็นเทวสุขวยไงวิดีโออะไรได้ยันคืนมั้งเลยเอ้ยอันเอ้ยเอ้ยอ่ะทำไมปีเนี่ยนั่งคือจังประมาณ7บัชนามเคยจะเถิดโอ้ยปูสมบูรณ์ลูกปูตุ๊กน้ำมันอ๋อขมิ้นเตยขโมยยายผมล้มล้างผมปนไอ้บ่อมาปอนนั่งแอบมาเอานั่งดิกระมิดกระเคยไม่เท่าอันอ้อยอันโอ้ยมันเรื่อยนะเอ๊ก็อัดเรื่อยมาไม่ยอมใช่มั้งตึ้งตึ้งตึ้งปีหน้าพังเอาเต้ยก่อนเกย์ก่อนเยี่ยงเอาเต้ยหยอดเรื่อยมั้งมาใช่ก็จะเมียนั้นเมียกระพรามรอยหนึ่งจะพรามรอยมันเรื่อยเต้ยโอเคเดี๋ยวจะดูเรื่อยเรื่อยเรื่อยกระพรามรอยจำเอาโอเคเดี๋ยวเต้ยเลยเอาเต้ยเอาคืนตะก้อเต้ยจมอันนี้เดี๋ยวเตยมั้งกำลังแต่ไอ้ไม่ส่งพี่มรอยจบอะหือ อ้าว มันปะพรน่ะเอาลุยขมิ้นนึงซุจบแล้วสมรอดจบอ่ะนูหัวใสงาลามาลุยคิ้วๆลุ
ក្ហមវិញទៅអើអត់ទេឯងកុំមកធ្លាយជួងជួងមកបុកអញណាចង់ទីបុកទេរ៉ាមិញតែឯងគិតមើលណាហើយតើបានលុយអញ្ចឹងញ៉ាំនេះណាម៉ែអោណាហ្នឹងហើយអញ្ចឹងបន្ទោសណាគេរឿងហ្នឹងជាស្រួលបោះឯងស្រួលបោះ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 អឺអឺសមតនអឺអូយហត់ម៉ែងអេអញចុចអញចុចគប់ទៅស្តុបអញចុចគប់ហើយអូអាយទៅសមតនមកទៅចូលគេគប់ឲ្យសុំគុយអាយចុចគប់ហើយអ្នកសុំសុំរហូតអរត់រួចចាំមិនថាអោះទៅសុំទៀតបើចង់ស្តុបទៅតែឯងទៅនិយាយតតឯងញ៉ៃភ្លេចមើលស្តុបសមតនមកទៅអូយឯងឯងកូនគេកូនយើងណែណាត់ទៅនេះហើយហើយប្អូនប្អូនប្អូនថៃកូនប្អូនឈឺអូឆាមានម៉ែមានឪអីហ៎អូមួយឆ្អឹងមកឯងហើយអត់មានម៉ែមានឪហ៎ម៉ែអើកូនផឹកស្រាអីម៉ែអើម៉ែអើផឹកស្រាលោកលីចេះបងហេអត់ខ្មិចអើខ្មិចអើលីខ្មិចហេមិនឲ្យវាទេម៉ែអើដាក់ឆ្នាំតែនេះហ្នឹងមិនឈឺម៉ែអើបោះបោះខ្លះហេតែតឯងមកទៅអីមកគ្នាមកគ្នាយំអើយឯងញ៉ៃបដ ாய் កូនតូចតូចសុំជួយកដាផ្លូវអើយស្រោតឲ្យទៅកុំនិយាយច្រើនកុំទៅរកមកកិនមកអស់គ្នាសិតលេតើមានមិនខ្លាចឯងអត់សោះ500ទៀតណាសោះ500ទៀតសោះគេអីយ៉ាដាក់លើគ្នាអើយអូយឯងអូទៅតាមយំមកនេះឯងអូយអូយអបនេះទៅតាមមិនមើលណាតើចេះស្គប់មែនແມ່ក្មួយណែមួយស្រីហើយអាម៉ាច់នេះបានមកសូមឲ្យម៉ែអើទៅណាក្មួយម៉ែអើក៏ផឹកស្រាហើយអានេះថាវាដេកលោតនឹងក្មួយម៉ែអើដាក់ខ្លួនហ៎ម៉ែអើដាក់ខ្លួនស្លាប់ចុះអើម៉ែក៏ថោកធៀបម៉ែហើយតែចេះឲ្យកូនដាក់ឆ្នាំឲ្យកូនដេកស្លាប់អាគេអាណិតព្រះហើយណែឆ្អឹងងារឡើងស្មៅអស់ហើយណែអីលេបរងថ្ងៃមកក្មួយរងថ្ងៃហ្មងអីអឺពីរថ្ងៃពីរថ្ងៃលេបម្ដងអត់ចាំមានអានេះស្លាប់ពីរថ្ងៃហើយចុះថ្ងៃហើយឯងហើយក្មួយឲ្យក្មួយចំកូនគេនឹងប្រែបានសបែសបយ៉ាងម៉េះក្មួយអើយក្មួយឲ្យក្មួយអឺឡើយឡើយតែណាពូពូសាសាសួរសួរមកថាឪម៉ែវាគណិតវាមិនបានទុកកូនឲ្យបាត់ឲ្យតែសុំទៀតដឹងអាគ្រូថាអាចោតាមដល់ផ្កូនគួយលើកម៉ាល់ហ្នឹងម៉ាល់ហ្នឹងលើកឡើងហ្នឹងលើកអានេះបងពូកាន់មកកាន់មកយកមកសម្រាប់មកល្ងាចមកទៅចាំងកាន់អារបស់រោស៊ីពូផងមកដើរបានទេអានេះគាត់ខ្ញុំមិនមាននេះមិនវាទុនវាអីអានោះក៏ចេះចេះមិនហើយម៉ែអូយវាឆ្នាំត្រូវដល់អានេះមិនមែនម៉ែអើយអានេះវាមានដុំវិធមជាតិរបស់វាហ្មងដល់ហើយអញមិនមានកូនប៉ុណ្ណេះអញខ្លាញ់ងាប់នេះទៅហើយលោកហើយអត់ចាឥឡូវតើឯងគិតមើលមានអញ្ចឹងដែរណាតាណាយើងអ្នកកាន់ពុទ្ធសាសនាណាយើងឃើញចឹងយើងអាណិតយើងមេត្តាហើយប៉ុន្តែអានៅខាងក្រោយខ្នងនោះវាមិនដឹងយ៉ាងម៉េចណាឥឡូវសួរថាអ្នកឲ្យខុសឬមួយយ៉ាងម៉េចតែប្រភេទមើលខ្ញុំវាមិនដឹងបន្ទោសអ្នកណាទេហើយណាមួយឥឡូវដៅនោះគឺជាដៅក្តៅទៀតហើយក្មេងដាក់ឆ្នាំគ្នាមកទឹកលឹកទឹកលឹកទឹកលឹកមកចង់ក្តៅទៅវិញប្រហែលជាឈឺធ្ងន់ណាស់ប៉ុន្តែក្មេងហ្នឹងដងរបស់វាខ្លាំងជាងឆ្នាំទៀតហ៎អេមែនដងវាសំខាន់ឆ្នាំវាដល់អញ្ចឹងបានថាកំហុសហ្នឹងខ្ញុំមិនហ៊ានដាក់ឲ្យឪពុកម្ដាយឬក៏យើងដាក់ឲ្យក្មេងឯងអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ជួយគិតជួយបចារណាទាំងអស់គ្នាប
ើគិតតែយ៉ាងយ៉ាងហ្នឹងតាអនាគតក្មេងទៅថ្ងៃមុខវាទៅជាយ៉ាងម៉េចហើយវាយតាអញ្ចឹងយើងជួយគិតទាំងអស់គ្នាដែរណាបាទអរគុណច្រើនរឿងកំប្លែងខ្លីសន្មតចប់ប៉ុណ្ណេះសំខាន់តែបែរទូរកមោះឆ្កងចឹងបាទសំខាន់មកគុណចំពោះក្រុមកំប្លែងបាទចំអានេះមែនព្រលិះចរាចរទេអានេះចូលលក្ខណៈអ្នកចម្បាំងហើយណោះឯងគិតមានកបិតមានអីទេណាតាព្រលិះចរាចរណាហ៊ានហៅព្រលិះសម្ដាប់ធ្នាប់ខឹងហ្មងរាល់ថ្ងៃថាមើលការខុសត្រូវនៅតាមស្ទប់តាមដងផ្លូវនឹងឃើញថាពីមុនរៀនសូត្រចេះដឹងណាឯតាំងមកធ្វើព្រលិះចរាចរនឹងមកថាបងប្អូនអត់ធ្វើចេះដឹងក្បាច់ចរាចរអត់គ្រប់ក្បាច់ចរាចរអញញ៉ៃអញណៃស្ទះអញញ៉ៃអញទៅមកទៅមកហើយចង់លេលើហើយនេះហើយមិញហ្នឹងពួកអាក្មេងក្មេងមិនដឹងកាប់គ្នាទេពួកលោកដើរមកឯងគឺរត់ចងប់អូចឹងតែខ្ញុំហើយមិនខ្លាចវាទេសំខាន់រត់យករួចខ្លួនសិននេះហ៊ានអីលោកហើយវាហ៊ានកាប់យើងតែយើងមិនហ៊ានធ្វើអីវាហ៊ានបាត់ចាប់ទេយើងខ្ញុំអីទេខុសច្បាប់ទៀតអញ្ចឹងបានថាបបាក់ណាស់ឲ្យបងប្អូនខ្លះអត់គិតចិត្តតែចង់លឿនផ្លូវវាមាន2ផ្លូវទៅផ្លូវមកអញ្ចឹងអត់ខ្លះផ្លូវទៅពេញហើយគ្រៀតវាមកខាងនេះវាមកខាងនេះចង់ទៅមុខគ្នាឡានចិត្តទៅដល់ពេលអញ្ចឹងចង់ទៅណាក៏មិនរួចហើយសួរចង់ធ្វើអញ្ចឹងបានអីគេបានមកស្ទះទាំងអស់គ្នាហ្នឹងជាម្សិលបងប្អូនជិះម៉ូតូឈ្មៀតចេញមកបងអីចូលនឹងទៀតហីកុំអានេះដាក់ថ្នាំឡើងទៅប៉ែណែកុំគេមកពូឈួយហើយវារកកន្លែងទេយកឃើញមកអើយអញអើយអើយអាក្មេង2អ្នកហ្នឹងគឺចង់ប្រហែល7ឆ្នាំឃើញតែធ្វើអើយទៅសំពួនមកទៅទាំងឆ្នាំអើយគ្មានតែខ្មោចហើយព្រលឹមឡើងប្រពន្ធឲ្យបបោបបោបបោ1000ហ្នឹងអាម៉ែឪហ្នឹងវាកំណត់គិតឃើញម៉េចទេអញអើយអញជីសូពួកឯងអូស្តុកអអឈប់សិនមកមកជួយស្តុបគេអានោះជីជីវិលមុខហ្នឹងអញ្ចឹងហើយចុះឲ្យខ្ញុំវិលមកដល់មុខហ្នឹងណាទៅហ៎ឈ្មោះពួនមកទៅគឺសុំលុយអូយឲ្យគ្នាទៅអញឲ្យគ្នាទៅនិយាយមានរឿងណាហ៎មានរឿងណាអេក៏អត់រឿងទេមកខ្ញុំឆែកមើលមកលោកអូនពីណាផងអូនទៅអីកូនគេកូនយើងឲ្យទៅយកលុយរីមកមកឆែកទៅមានណាស់មានក្តារ500នោះអាចុះ500នោះមករាយទេអីអូគេដូចទៅរីរាយទេរីរាយ500ចាំអស់ចូលគេនេះទៅឲ្យគេឲ្យគ្នាទាំងអស់ទៅហើយចុំអានេះដេកយកពេហ្មងអាកន្លងតែឯងមិនសុំខ្ញុំរស់អាយុហ៎អូមកអត់មានប្រាក់ផ្ោះឲ្យលុយក្មេងនឹងទៅអាចុំចុំឡើងសុំរស់អាយុនោះនោះហក់ស្អីងឡើងមកលឺខៀវលឺលឺកុហកវិញទៅអាអត់ទេឯងកុំមកធ្លាយជួងជួងរបស់អញណាចង់ទីបុកទេរ៉ាមិញតែឯងគិតមើលណាហើយតើបានលុយចឹងញ៉ាំនេះម៉ែឪណាហ្នឹងហើយអញ្ចឹងបន្ទូណាគេរឿងហ្នឹងជាស្រួលបោះឯងស្រួលបោះស្រួលអឺអឺសមតនអឺអូយហូតម៉ែឯងអេអញចុចគប់ទៅស្តុកអញចុចគប់ហ៎អូអត់ទេសមតនមកទៅចូលគេគប់ឲ្យសុំពុយឯងចុចគប់ហ្នឹងចាំខ្មោចអូលោកកៃខ្មោចចៅពីណាអត់ទេអ្នកទីអ្នកសុំឲ្យអីយ៉ាតាចឹងអត់កំណើតហ្មងអត់កំណើតបិញគេទៅដាក់ថងដាក់បាវឲ្យទៅសើចតែចឹងគេដើរជួនចូលចឹងអត់ដាក់កប៉ៅវិញតាថ្ងៃនេះខ្ញុំមានផ្លែឈើយកមកជូនតាជូនមួយក៏ជូនទាំងពីរជូនទាំងពីរណែឲ្យទៅមកណាខ្ញុំមកតាអឺ
ឲ្យចៅរកអីគេតាមិនខំមកខ្ញុំបើហើយទៅស៊ីមានបានអឺហីកានអីចៅ3ម៉ាត់ម៉េចវិលតជាក់ចម្រើនអងហើយមានអីថាទៀតសុខមកទេតាគេឲ្យពណ៌នេះដូចខ្សែឲ្យស្រប់មកអើឲ្យស្រប់មកតាតាជូនពណ៌ណាដៅខែចូលឆ្នាំចូលទៀនចៅបានយកផ្លែឈើនំចំណីអត់មានលុយណាកូនណាអើអត់បានយកលុយមកទេតាអូចង់មកអត់ឃើញណាអត់យកមកផ្លែយកមកមិននំចំណីទាំងអស់ផ្លែឈើនេះមានអាលักษณ์មានមាននេះសូមជូនពរឲ្យតានឹងឈប់ឈឺក្បាលវិលមុខអាងឹតអេចាំជូនពរតែឯងជូនពរខ្លួនឯងមិនជូនពរចៅអញវាចាស់ជាងឲ្យអញអាយុវែងសិនអូលោកតាឲ្យចៅខំបិចផ្លែឈើពីផ្ទះមកឡើងហាលឲ្យតានឹងឈប់ឈឺក្បាលវិលមុខទៅទីណាកន្លែងណាឲ្យតានឹងបានសុខបានចម្រើនឲ្យក្មេងៗមើលឃើញអូអូលោកកាយស្កើពេញក្បាលឲ្យចូលនឹងកុំឲ្យជូនតែផ្លែឈើឲ្យជូនទាំងលុយជូនទាំងកាក់ឲ្យទៅតាចាស់ឲ្យទៅរស់ស៊ីអីទេកូនអូយអើយសាធុទៅកូនសាធុសាធុបងឲ្យចេះចាយើងឃើញកូនចៅយើងធំធំយើងខ្ញុំចេះតែជីកកង់ជីកអីតាមស្តុបតាមអីហ៎ខ្ញុំឃើញមានក្មេងមានខ្មាំងមកដូចថាលក់នេះលក់នោះខ្លះចឹងទៅក៏មកសុំបើសុំទៀនវាអីមកសុំលុយអីចឹងណាណាគេសុំទៀនគេសុំសុំលុយតែឯងសុំទៀនខំឲ្យពីដើមលើខឹងឯងអេឈីកើតឲ្យទៀនហ្នឹងមិនថាវាសុំទៀនមកសុំលុយឯងឲ្យលុយខ្ញុំមកថាវាបើយើងគិតវិភាគទៅយើងគឺគួរគិតថាវាកំហុសក្មេងឬក៏កំហុសយើងចាស់ឥឡូវបើយើងចង់ដឹងបាទតាតើមើលសិនណាតាណែចៅឯងដែរឃើញណែចាដែរឃើញណែបើបើអត់ឃើញតាចុចឲ្យមើលអត់ដែរឃើញខ្ញុំចង់ឃើញឥឡូវហ្នឹងហ្មងចុចចុចមកឥឡូវចុចបើចុចយើងជិះពួកឡាញ់ក៏ចុចទូទួក៏ចុចទូទួមកណែអញគុញនេះឥឡូវចាំមើលតាឯងលើជើងមកហៀងទៅអីតាឯងលើជើងទៅអីចាំមើលឆ្កែមើលអូអត់ខ្លាចណាលោកគូធ្វើចង់ធ្វើអីចាមិនអត់ចាញ់ទេតែមិនចុចទៅព្រោះតិចទៅចុចតិចចុចនៅពូចុចហើយចុចហើយចុចហើយអាទៀតចាំមើលសិនចាំឆ្លោះអើចុះស្រីអីចឹងនោះងាប់អញអើយម្លេះម្លេះនេះវាទៅអាមិចនេះអូផ្សែងជុកខបផ្សែងជុកប៉ុណ្ណឹងអាអូយលោកកាយលោកសុំដោះបៀផ្លងប្រាថ្នាបើសិនជាកូនខ្ញុំថ្ងៃនឹងទៅសុំទៀនគេបានលុយច្រើនស្រីដោះដប់ណាច់ព្រោះអញហីឡើងឈ្ងុយហ្នឹងអញ្ញាអត់គិតរស់ស៊ីអីមកអង្គុយដោះបៀចាំមើលលុយចូលទេចូលមិនរួចឆ្ងល់6 6 6បូក4 3 2ដង6 6 4 10 7 2អាប់10ពីពេលនេះច្បាស់គិតចេះណាអ្នកច្បាស់ចឹងមិនមែនត្រឹមច្បាស់ថ្ងៃហ្នឹងទេមុនមកក៏ច្បាស់ដែរអូនេះឆាចិត្តអូអូលោកជុកអ្ហាជើងអើយផ្សែងជុកអេនៅសុបាយអស់ទេដល់មករស់ស៊ីឯងមិនបរៀនបរហាត់កូនទេចាំយកវាទៅស្លៀកពាក់ស្លៀកពាក់អីចឹងហិចមិនយកកៅអីថ្មីមកស្លៀកអាហ្នឹងទុកចូលឆ្នាំឯណាយ៉ាងណាក៏ចាស់ចាស់ហ៎អាចាស់ចាស់បោកហើយងើបឲ្យស្លៀកថ្មីមកមកណាឲ្យលុយទៅញ៉ៃទៅធ្វើទៅលេងលេងថ្មីហ៎កូនណាមើលកន្លែងកាញ់កាញ់សົບណាកូនណាគេឈប់ចាស់ហ្នឹងកូនឯងសុំទៅហើយបើសុំអត់បានណាមើលតាឡានដឹកលួនណារវាចូលយាយកូនឆេះគាត់ណាឯងធ្វើជួយជំនាញនេះនេះគាត់ឃើញឡានមកភ្លៀងគាត់ទៅជួយឈប់20បាទទេតែសុំបានហើយខ្ញុំឈួតតាមម៉ែកូនឯងតែប៉ុណ្ណេះចាយមកអស់ផងនេះបើដាក់ជើងចូលកង់បន្តិច20រៀលដាច់បាត់ខ្ញុំបិចោចអីសោះ
អត់មានប្រយោជន៍អញខំផឹកចង់ប៉ុណ្ណឹងហើយមិនកំសត់ទៀតហីមើលមើលនេះប៉ុណ្ណឹងហើយមិនកំសត់ទៀតហីចេះថាខ្ញុំអត់ប្រយោជន៍ចាស់នេះខំដោះវាមួយថ្ងៃមួយថ្ងៃបើខ្ញុំដោះវាអត់ដាច់ទេកូនក៏សុំលើបានទេសុំទៀតគេថាដូចថាទីខ្ញុំមកកម្លៅខ្ញុំសុំមួយថ្ងៃមិនដឹងថាវាទៅសុំលើមកកម្លៅខ្ញុំណែចុះមកខាងអត់ងាកខ្ញុំមកញ៉ែមេអត់ទេតែណាបាទផងគ្មានចេញតែភ្នែកមិនតិចទេសុំគេទៅកំសាត់លេងក់ក្បាលដូចថាជឿណែទៅកំសាត់លេអត់យំញ៉ែជុំបោកខ្លួនគេដៃបានគេជឿអានឹងខូចជុំបោកខ្លួនមួយបីអឺហើយតែលុយមិនបានហើយថ្ងៃថ្ងៃទៅសុំគេរបៀបម៉េចបានបានលុយមកតិចតិចមើលមើលធ្វើឲ្យម៉ែមើលមើលកូនឯងទៅសុំគេរបៀបម៉េចបានបានលុយមកតិចតិចម៉េចអលោទីហៅថាម៉ៃជាអ្នកមានមកមកផងមកលោកឡើងអញញុំមកញុំទេមកកំៅអីហៅតែភ្នែកនោះវាជឿហើយហើយហាមកតសុំមកអីអីសុំរោយអីអីអីសុំមកបងថាអីចឹងមិនគេដៃតើបានទេអូទីហៅបើឃើញស្រីអូយលោកស្រីអូខ្ញុំសុំព្រួយពេញមើលបងគេអើលុយតើទៅទៅហើយសុំអញ្ចឹងមកដៃលើសុំបាយដល់ដល់មកដួលព្រឹបបាយលុតជកងសុំតាមសុំពួនឯងមកសុំរុយអឺអឺសុំមកពួនអឺអូយមិនដឹងកំសត់ទេអត់តែខ្លួននេះវិញ្ញាណមកហើយហាមកអើណាអានេះអញធ្វើវាស្អាតទេគេមើលមកឃើញដំណងហ្មងហើយអញថ្ងៃថ្ងៃប្រឹងឲ្យបានកូន2-3នាក់ទៀតឲ្យវាបានសុំច្រើនទៅស៊ីហ៎អញឆ្ងល់បើវាច្បាស់វិញមិនសុំខ្លួនឯងអើចាប់ទេអើហើយអើណាស់ជុំគ្នានេះអើបងមីញ៉ាំហើយឥឡូវធ្វើអីហ្នឹងបងឯងអត់នាំកូនចោះឈ្មោះចូលរៀនទេអូអានេះចង់មកជំនាមសួរអត់កណ្ដាលមកតឡងជើងអ្នកជំនាមសួរអត់កណ្ដាលមកអូច្បាស់តែឈើហើយអ្នកឯងគួយឯងក៏ម៉ងម៉ងឯងចុះផ្ទះខ្ញុំផ្ទះឯងស្អីគេកាន់វាកាន់អីហ្នឹងដកបៀមើលកូនទៅសុំគេបានមើលចាប់គេនិយាយអីនោះអូនសុំស្អីគេណែឥឡូវខ្ញុំប្រាប់គេចោះឈ្មោះចូលរៀនហើយកូនក្មេងក្មេងឥឡូវគេចាប់ដើមចោះឈ្មោះចូលរៀនហើយយកកូននេះចោះឈ្មោះចូលរៀនស្អីលេងលខោនហើយស្អីពួកអត់ពួកអត់ប្រយោជន៍ណែរៀននឹងបានលុយអត់ណែកូនអញនេះចេះរស់ស៊ីចាំម៉ាក់ឲ្យតាំងពីក្មេងណែ20ម៉ឺនឯងរៀនស្មើណាបួសដល់20ឆ្នាំទៅបានមករៀនផងកូនអញគាត់អាចតែទៅផ្ទះគាត់តែបាយ3ម៉ែត្រមិនលុយចូលណែនេះរៀងធំតិចផងមួយថ្ងៃ20ម៉ឺនតាមើលមុខអញរហូតហៅអញអាអាណាចាស់ជាងឯងហៅអញអាហ្នឹងអញបងឯង2ឆ្នាំណាឯងមើលមុខបានមែនតែអញស្កូវជាងហ៎ស្កូវឯងស្កូវរោគទេណាឯងបានចាំមិនគ្រប់លក្ខណៈណោះអញឯងចាស់តែពុកមាត់ឯងចៅវាសោះឯងសោះអញ្ចឹងទៅបានឯងលូកខ្លោមអញមកជិតអញអញលោកខ្លៅម៉េចពេញកាចចេះតែចេះតែអញទៅឲ្យតែខឹងគេអញចេះតែទាញទាញហ្នឹងហ៎ហើយឲ្យលោកខ្លៅអញទៀតអញខំទិញខ្លាញ់ទុកឲ្យ500អើកម្រងអញយប់ហ្នឹងអញត្រូវបានសម្រេចអើយម៉េចអីបានជាហែងទុកកេលកេលមួយរាយុនេះហ៎រាយុស្អីរាយុហ្នឹងអញកម្រងយប់ហ្នឹងណែខ្លាញ់អញទិញឲ្យហើយហើយដល់ពេលឲ្យទៅអូអញ្ចឹងហ៎ទោះថាអញបានអីហ៎ណែខ្លាញ់នឹងឆ្មាស៊ីទេហ៎យ៉ាហ៊ីយូយូតអញយកទៅប្រើខ្លាញ់ជាមួយរាយុណានោះវិញហ៎ឆ្មាស៊ីទេអូចង់បានអញអត់យល់ណែយើងចាស់ចាស់អត់មានយកអារឿងស្នេហាមកពាក់ព័ន្ធការរាប់អានគ្នាទេអាឡើយអង្គុយមកអាឡើយចាញ់ចូលឆ្នាំចូលខែហើយមិនកម្រងទៅណាអត់ពងគិតថាចូលឆ្នាំនេះដឹងមូលហេតុអីបានជាគេធ្វើចូលឆ្នាំយ៉ាអីតាកោយឯតាកោយសក់ស្កូវប៉ុណ្ណឹងអត់ដឹ
ងចូលឆ្នាំហ្នឹងគេផ្លាស់ឆ្នាំថ្មីចូលឆ្នាំអីផ្លាស់ឆ្នាំចាក់ចូលឆ្នាំថ្មីអឺអានេះអញនិយាយវល់វល់ជាមួយមកហើយទេវតាដែលមកគ្រប់គ្រងក្នុងឆ្នាំចាស់ហ្នឹងគេផ្ទេរតំណែងឲ្យទៅទេវតាឆ្នាំថ្មីកូនកបិលមហាព្រហ្មហ្នឹងអត់វាដឹងហើយតែគាត់និយាយហ្នឹងត្រូវខ្លះខុសខ្លះនេះជួនកាលឆ្នាំហ្នឹងយើងមានគ្រោះដល់ឲ្យចូលឆ្នាំថ្មីរាសីយើងឡើងអាហ្នឹងគេហៅថាចូលឆ្នាំថ្មីដូចមួយដេចដែលហៅថាចូលឆ្នាំចឹងហ៎ដូចមួយដេចដែលហៅថាចូលឆ្នាំហៅថាចូលឆ្នាំខ្មែរតាមចំណាំទៅលេងវត្តអូចឹងអើយកុំខ្វាត់ទៅលេងវត្តសប្បាយនឹងគេអូត្រូវអញចប់ទុកផ្ញើក្មេងម៉ែមកបកស្រាយអើចៅមកអើចៅចៅមកចាំនិយាយទៅអើអូអូចៅឥឡូវធំជឿណាធំហើយធំញុំតមកមិនតាអើដឹងហើយធំមិនតាឯងដឹងមកញុំទៀតអញឃើញហើយអាតែឃើញវិញតែឃើញអីគេតាក៏ឲ្យឃើញអីឃើញចៅធំមិនមែនទេខ្ញុំឃើញអតធញ្ញណបានចៅធ្វើហើយអូទៀតថាចុកឈាមចិត្តអាចលោកតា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 តោះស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 ោះនេះនេះឡើយចៅឲ្យមកតានិយាយរឿងចូលឆ្នាំនេះថានេះឆ្លើយខុសតែមិនខុសនេះវាត្រូវតិចតិចណាស់ណាស់ពាក្យថាចូលឆ្នាំមកអំពីតាមចំណាំខ្មែរទៅលេងវត្តដូចមិញហ្នឹងមែននេះមកអំពីពាក្យថាចាំណាស់ចាំនឹងចាំអីចាំអីចាំបងប្អូនចាំញាតិសន្តានដែលនៅចិត្តនៅឆ្ងាយអីហ្នឹងមកជួបជុំគ្នាហ្នឹងហើយមួយទៀតចាំចូលឆ្នាំចាំឆ្នូលចាំឆ្នូលហ្មងចាំឆ្នូលឡងចាំឆ្នូលដីចាំឆ្នូលមកតាខ្ញុំទៅអត់យកចកាដែលបែកកាយលាយខានទៅមិនទៅជាឆ្នូលដីហ្នឹងអាហ្នឹងឯងឆ្នូលចាំឆ្នូលចូលឆ្នាំចូលឆ្នាំចាំញាតិអានេះនៅក្មេងក្មេងទូទូជាហ្នឹងស្ដាប់ក៏បានរឹងហេបើឈួតឈួតតែឯងកំលត់អញឈួតសួរតែចូលសាយមានអនាគតផងបងឯងមើលទៅធ្វើអញ្ចឹងអញ្ចឹងដាក់ក្មេងនេះអត់ដឹងចូលទេឯងកូនអញទេហេចូលទាំងមុខថ្ងៃនេះយកទៅឲ្យតើទៅអញ្ចឹងអញ្ចឹងតាមផ្លូវនេះមានឡានម៉ូតូស្វេស្វាញ់នេះហើយតែឯងទៅណាមកពីណាខំខោអើមអើណែនាំកូនទៅណាទៅឥឡូវណែខ្ញុំគាត់មកប្រាប់ទេឲ្យនាំកូននាំអីចោះឈ្មោះចូលរៀនគ្នាមានអនាគតផងនេះអនាគតនេះលោកលួយញាត់កូនជ្រូកអត់ខ្វះទេនេះបងឯងបងខ្ញុំចង់ថាយើងអ្នកក្រយើងគ្មានអីចែកកូនទេហ្នឹងហើយមានអាត្មានឹងកូនមិនខំរៀនទៅវាអាចចាំជីវិតថ្ងៃមុខអូយឯងកុំអប់រំមិនស្មានទៅបាទកុំមួយមកអូនទៅអញ្ចឹងកុំមួយទៅវាហ៊ានថាវាអញ្ចឹងស្គប់ហើយវានាំនាងនិយាយថាខ្លួនវាសាអ្នកក្រហើយមើលខ្សែដៃខ្សែកោប៉ុនណាណៃតែនោះគាត់នឹងជៀនពេជ្រហ្នឹងឲ្យកូនវាសុំទានឲ្យឆ្ងល់មើលអញហ្នឹងមាននេះនេះមាននេះទីមកវាឲ្យកូនវាសុំបានវាធ្វើពេជ្រហ៎អាឥឡូវនិយាយត្រូវអាចឹងនិយាយទៀតបាទចង់និយាយអាឥឡូវចេះណាគាត់តែប្រាប់ប៉ុណ្ណឹងទេឲ្យនាំកូនចូលទៅកូនណានេះនេះបងប្អូនណាទៅអត់បងអត់បារេអូយចង់ល្ងងទៅតែអីទៅទៅអើយចាំប៉ះនេះកូនស្អាតបាត់មកធ្វើជ្រួលជ្រួលតាមគ្នារៀននឹងញ៉ាំទៅណាទៅកូនសោះហ្មងណាមកកូននោះយកកូនទៅរៀនដូចមកកូនទៅចាំរួចហ្នឹងអើយនិយាយចឹងខុសហើយណាដល់មកដាក់ថ្នាំហើយអានឹងទៅដាក់ថ្នាំបានវាដេកដាក់ថ្នាំអីងាយមកថ្នាំដេកម្ដងសាក់3ថ្ងៃអីនោះថ្ងៃមុនដាក់ថ្នាំវាតិចពេកនេះយកវាទាំងដេកមកវិញវាសើខកកូនណាបើវាងើបឡើងដាក់ថ្នាំបន្ថែមទៀតនោះកូនណាដើម្បីវាដេកចឹងកូនណាឯងមើលពេលណាវាដេកចឹងទៅគេមើលមកឃើញអណិតណាកូនណាលឺតែឯងមើលធ្វើចឹងចឹងតែដល់ពេលសុខភាពក្មេងកើតមិនខ្មិចអឺដាក់ហ្នឹងអាថ្នាំគ្រាប់ណាអត់ងាយនេះថ្ងៃក្រោយទិញថ្នាំមកចុះចាក់មកស្រួលអេលេបបាត់ទៅលេបទៅមកសបកដេកហើយណាបើចាក់ស្វិតឯជើងមកស្រួលតែវាងើបកូនណាដាក់វាលេបថ្នាំខែមានឲ្យវាស្លប់ទៅឲ្យវាដេកទៅដើម្បីងល់បើអត់ហើយកូនឯងនឹងលេងមកគ្រាប់ទៅឲ្យភ្នែកមើលទៅមីគេអាណិតដូចឯងពីក្មេងទេឯងពីក្មេងអូទៅអត់ដល់លឿនហ្នឹងហ៎លេបអស់លេបអស់មិនទាន់លេបផងច្រឡប់ហ៎អានេះវាអត់ហ៊ានលេបវាខ្លាចច្រឡប់មែនទេណាលេបខ្ជាក់ដល់ទឹកមកឆ្នាំលេបអត់ខ្ជាក់ទឹកអាតាបៀអស់តាបៀវាអស់លេបអស់ដាក់មកគាត់ទៀតហ៎ជឿខាងឡើងឈឹកឯងអំធ្វើយ៉ាទុនដេកមកដេកដល់ដេក2 3 អូយមកចောင်းកបាមកបាក់កងមើងងប់បាក់កងអឺអូ
เอ๊ะตาตาซ้อมអត់ទេញ៉ាំញ៉ាំមិញញ៉ាំទេចង់កម៉ាមកវាស្ពាយស្ពាយមិនរួចទេនេះអាកម៉ានឹងចេះអាកម៉ានឹងពេលដល់កន្លែងកាយកាយសົບដាក់វាដេកនឹងចាំខ្លះណាយ៉ាត់ស្រួលយ៉ាត់ខោយើងយកទៅដាក់នៅកាយសົບឲ្យហ្មងអីតោះទៅអត់ទៅថាវាភ្នាក់អ្នកឆ្នាំនេះបើថាវាភ្នាក់ថែមឆ្នាំតោះតោះឲ្យតោកូន1 2ទៀតយិចយិចតោះខ្ញុំឲ្យខ្ញុំឲ្យយកកូនបាន3 4អត់បើប៉ុណ្ណឹងចេះរលុយអត់ដល់ហើយបើសងខ្លួនឪពុកម្ដាយមើលសុំឲ្យបានច្រើនណាស់អត់បានលុយបើចូលផ្ទះទេបើតែប្រកាត់កូនទៀតឯងទៅណែឥឡូវតាឯងគូវិភាគមើលណាបើធ្វើចឹងចឹងក្មេងហ្នឹងតែមក10 20ដងវាដឹងតែបើមិនស្គួតគូលេលើដែរអើវាមានតែទៅណាតាតាតាប្រើអាថ្នាំនឹងយូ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 ខូចសុខភាពក្មេងហើយឡើយតែឯងគួរដាក់ឲ្យមិនគួរបើបើឃើញក្មេងនឹងគួយចេះចេះតែជួយគួរដាក់អត់អាបើតាមខ្ញុំគួរតែដាក់ឃើញក្មេងអញ្ចឹងបើខ្ញុំខ្ញុំដាក់ទេដាក់គេណាមកឡើយចាំមើលទៀតមកណានេះអញ្ញារត់ទៅទៅ